ចាជំរាបសួរសួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាវើមកជួបមិញសរសើរជាថ្មីទៀតហើយថ្ងៃនេះខាងបងបានណែនាំពីឧបករណ៍ចំអិនអាហារពេលព្រឹកសម្រាប់ពុកម៉ែបងប្អូនឧបករណ៍នេះគឺទិញមួយបានរហូតដល់13ចំណែកមែនតើសម្រាប់ពុកម៉ែបងប្អូនណាចំពោះឧបករណ៍នេះគឺមានឡចំអិននិងផ្ទះជៀននិងឆុងកាហ្វេឬក៏ឆុងតែសម្រាប់ពុកម៉ែបងប្អូនណាហេតុអីបានខាងបងប្អូនប្រាប់ថាបានរហូតដល់3មុខពួកឧបករណ៍នឹងមានតែក្នុងឧបករណ៍តែមួយគឺប្រើបានរហូតដល់3ឥឡូវខាងបងប្អូនមករៀបរាប់ប្រាប់ជូនពុកម៉ែបងប្អូនតែម្ដងចំពោះខាងលើនេះប្រៀបបានដូចជាផ្ទះសម្រាប់ពុកម៉ែបងប្អូនជាងសាច់ជាងសាច់ខ្វក់ឬក៏ពងទាខាងលើនេះហ่ะខើជាប្រភេទកញ្ចក់ទៀតបងអញ្ចឹងគឺបងអាចខោបបានហើយចំពោះខាងក្រោមនេះគឺជាប្រភេទចំអិនបងអាចជាចំអិនជាប្រភេទអាហារដែលឆ្អិនហើយក៏បានជាប្រភេទត្រីងៀតអីក៏បានបងអាចដាក់ខាងក្នុងនឹងបានហើយចំពោះភ្លើងមកវាគឺមានខាងក្រោមនិងខាងលើសម្រាប់ពុកម៉ែបងប្អូនអាចបើកទាំងលើទាំងក្រោមមកក៏បានហើយខាងក្នុងមកវាគឺមានខ្ទះធំមួយហើយនឹងចង្អើមួយហើយខាងមុខមកវាគឺជាប្រភេទកញ្ចក់ដូចគ្នាហើយចំពោះបន្ទប់មកវាគឺមានសម្រាប់បងស្រីរហូតដល់2មានអង្សាហើយនឹងនីតិសម្រាប់ពុកម៉ែបងប្អូនដែលគាត់អាចស្រីតាមអវ៉ាន់ឬក៏អវ៉ាន់ដែលបងពងតែចំអិនហ្នឹងគឺបងអាចស្រីបានហើយចំពោះខាងនេះវិញគឺជាប្រភេទឧបករណ៍ឆុងតែឬក៏កាហ្វេសម្រាប់ពុកម៉ែបងប្អូនញ៉ាំពេលព្រឹកហើយកន្លែងនេះគឺកន្លែងដែលបងដាក់តែឬក៏កាហ្វេនៅខាងក្នុងហ្នឹងហ្មងពេលដែលវាហូរទឹកចេញមកគឺវាបានជាកាហ្វេឬក៏តែបងញ៉ាំបានតែម្ដងហ្នឹងណាហើយខាងក្រោយនេះគឺកន្លែងដែលបងដាក់ទឹកគឺដាក់ម្ដងបានរហូតដល់2កែវសម្រាប់ពុកម៉ែបងប្អូនឧបករណ៍នេះគឺចំណេញមែនតើសម្រាប់ពុកម៉ែបងប្អូននៅម្នាក់ឬក៏2នាក់ឬក៏ជាប្រភេទដែលពុកម៉ែបងប្អូនធ្វើអាហារពេលព្រឹកញ៉ាំងាយសម្រាប់ពុកម៉ែបងប្អូនចំពោះការប្រើភ្លើង220ធម្មតាកម្លាំងវ៉ាត់របស់វាគឺ1050វ៉ាត់អញ្ចឹងពុកម៉ែបងប្អូនអ្នកគាត់ចង់កម្មងគាត់អាចធ្វើការកម្មងឥឡូវនេះអេវ៉ាន់ខាងបងមាននៅក្នុងស្តុកកម្មងភ្លាមបានភ្លាមសម្រាប់បងប្អូននៅតាមខេត្តក៏អាចធ្វើការកម្មងបានខាងបងមានសេវាកម្មផ្ញើ25ខេត្តក្រុងចំពោះបងនៅក្នុងពេញកម្មងភ្លាមដឹកជូនក្នុងឯនោះភ្លាមតែម្ដងអរគុណ